ពីលេងថៃធំមកថ្ងៃនេះនាំអ្នកទាំងអស់គ្នាទៅលេងថៃទូចថៃកតុយហឹងទាំងអស់គ្នានិយាយពីថាអង្គុយស្ទូចថៃកតុយហឹងនេះហាគឺខ្ជិលពីដោះស្ទូចដោះថៃចេញពីផ្លាយណាអ្នកទាំងអស់គ្នាគឺមកស្ទូចបាន 4-5 អញ្ចឹងដោះមកវាវាន់គ្នាពេញខ្សែពេញផ្លាយហ្មងហើយពួកខ្ញុំនេះអង្គុយស្ទូចនៅលើទូកអត់អស់ចិត្តទេទៅទិញបកងប៉ាពីបងនេសាទនៅលើទូកនឹងមកអង្គុយញ៉ាំឈៀលមួយនឹងគ្រឿងស្មុតអាំងសោះនៅលើទូកនេះហាគឺឆ្ងាញ់ណាស់ហើយវីដេអូថ្ងៃនេះដែរគឺយើងចេញពីផឹកព្រលឹមដើម្បីទៅស្ទូចថៃកតុយហឹងនៅតពាំងតពៅហើយពេលយើងទៅដល់កំពង់ទូកនេះគឺថ្ងៃរះស្អាតមែនតែនហ្មងជាមួយនឹងផ្ទៃទឹកផឹកឡើងចុះអាប់តិចទៀតអូចាំងមកផ្លេតស្អាតមែនតែនហើយពួកខ្ញុំមកកំហរឃើញថ្ងៃរះអីណាព្រោះផ្ដេកឡើងយូរតែម្ដងហ្មងហើយពេលមកដល់សមុទ្រភ្លាមគឺមានកុកដេញចាប់ថៃស៊ីលើទឹកនេះគឺវាហែលឆាបឡើងពេញហ្នឹងពេលខ្ញុំឃើញមុនដំបូងខ្ញុំអត់ដឹងថាកូនថៃទេតែពេលហៅបងនៅលើទូកនឹងមើលថាហ្នឹងកូនថៃតាពួកវាកុកហើពេញនឹងដេញចាប់កូនថៃស៊ីលំផឹកឡើងហើយពួកយើងជិះទូកប្រហែលជាជាង1ម៉ោងហ្នឹងពួកយើងមកដល់កន្លែងស្ទូចថៃកតុយហឹងហ្នឹងហើយគឺគ្រាន់តែដាក់ស្ទូចហ្នឹងចូលភ្លាមមកគឺថៃមកស៊ីឡងឆោតហ្មងមកស្ទូច 4-5 អ្នកខ្លះបាន 2-3 បានធំបានទូចឆោតណាសបាយហើយបងតកងទូកគាត់ថាកាលពីមុនគាត់ស្ទូចថៃហ្នឹងគឺគាត់ដាក់ផ្លាយ2ខ្សែអញ្ចឹងមកស្ទូចជាង20ផ្លែហ្នឹងគឺជាប់ថៃជាង20ហ្នឹងហ្មងគាត់ថាលើកមកសបាយដោះណាតែទឹកយូរពេកវាជាប់វ៉ាន់ខ្សែនៅពេញហ្នឹងតែម្ដងហើយបងគាត់លើកមកគាត់សបាយហូរហើយណាមួយគាត់ធ្លាប់ទៅស្ទូចថៃធំអញ្ចឹងទៅពេលមកស្ទូចថៃទូចនេះតិចបានអូសបាយមែនតែនមិនថាខ្ញុំថាគេទេនេះបានលើកមក 2-3 អញ្ចឹងអូតឹងដៃសបាយហើយនេះថៃយើងស្ទូចយកប្រហែលជាកន្លះម៉ោងទេបានឡើងច្រើនតែម្ដងហើយនេះយើងដូរទៅលេងថៃតកែថៃអីវិញម្ដងហើយយើងក៏បានទៅឆ្លៀតទិញបកានុយដើម្បីទៅស្ទូចនៅកន្លែងផ្សេងទៀតដែរហើយយើងទិញហ្នឹងឃើញបកងប៉ាក់គាត់ធ្វើបានច្រើនហ្នឹងក៏ជួយទិញបកងប៉ាក់គាត់ដើម្បីញ៉ាំបាយថ្ងៃត្រង់ហើយបកាមើលនុយបកាស្ទូចថៃឯងឡងធំដូចយើងទិញញ៉ាំអញ្ចឹងហើយនេះដល់ពេលបាយថ្ងៃត្រង់ហើយពួកយើងជោគតឹងថៃដែលស្ទូចបានហ្នឹងហើយបកងប៉ាក់ដូចយើងទិញមុនហ្នឹងយកមកអាំងអូសាច់ផ្អែមមែនតែនសោះហើយយើងញ៉ាំជាមួយ Gensburg ត្រជាក់ទៀតជាតិណាបរិយាកាសនៅលើទូកចេះអីឆ្ងាញ់មែនតែនហ្មងហើយសម្រាប់ថៃជោគតឹងនេះគឺជោគតឹងមែនតែនសាច់វាឡើងរឹងនៅជាប់ឆ្អឹងនឹងជោគល្មមតែដាច់ចេញពីសាច់ហ្នឹងអូឆ្ងាញ់ណាស់ហើយដូចបកងប៉ាក់នេះអញ្ចឹងអាំងសោះមកសាច់ឡងផ្អែមហើយពីអ្នកខ្ញុំនេះវិញគឺចូលចិត្តគ្រឿងស្មុតមែនតែនហ្មងហើយសម្រាប់គាត់វិញបើគាត់ស្ទូចថៃវិញគាត់អត់ញ៉ាំថៃគាត់ស្ទូចនឹងទេគឺគាត់ញ៉ាំបកងប៉ាក់ឬក៏អីហើយផ្សេងក្រៅពីថៃគាត់ស្ទូចគឺអ្នកស្ទូចថៃអញ្ចឹងដែរអត់ដល់ឆ្ងល់ដែរនេះហើយបន្ទាប់ពីបាយថ្ងៃត្រង់ហើយពួកយើងអត់សម្រាកទេគឺទៅស្ទូចទៀតហើយគឺញៀនស្ទូចណានៅទាំងអស់គ្នាព្រោះលើកមក4-5ជាប់ហើយគាត់ຕົកយូរអញ្ចឹងវ៉ាន់អញ្ចឹងហើយអ្នកទាំងអស់គ្នាអើយសប្បាយមែនតែនហ្មងហើយនៅលើទូកខ្ញុំនេះគឺមានអ្នកស្ទូចមួយអត់បានថៃហ្មងគាត់ថាគាត់អត់ចេះស្ទូចថៃហ្នឹងឯងដាក់មកគាត់ថាលើកដែរតែមិនបានថៃសោះអញ្ចឹងមួយថ្ងៃពេញហ្នឹងគឺថៃមួយក៏គាត់អត់បានដែរហើយថៃកតុយហឹងនេះភាគច្រើនដូចថៃកំងដែរអ្នកទាំងអស់គ្នាគេយកទៅចំហុយយកទៅចៀនអីគឺឆ្ងាញ់សាច់វាឡើងហឹងអញ្ចឹងឆ្ងាញ់មែនតែនហើយវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាអរគុណបាយជម្រាបលា